លោកថៅជេថាចុះពិនិត្យវឌ្ឍនភាពការងាររៀបចំទីតាំងត្រៀមប្រារព្ធពិធីបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនដេជូក្នុងភូមិសាស្ត្រខេត្តកណ្ដាលនៅព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះលោកថៅជេថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមនិងជាប្រធានគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាអមដោយថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងបានអញ្ជើញចុះពិនិត្យវឌ្ឍនភាពការងាររៀបចំទីតាំងត្រៀមប្រារព្ធពិធីបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនដេជូស្ថិតនៅភូមិព្រែកតាកែវឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់លោកស៊ុនចន្ទថុលឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាសូមជម្រាបថាគម្រោងព្រែកជីកហ្វូណនដេជូមានប្រវែង180គីឡូម៉ែត្រនិងផ្ដល់ផលប្រយោជន៍ដ៏មហាសាលដល់សង្គមសេដ្ឋកិច្ចកម្ពុជាដូចជាពង្រីកការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូនពហុមធ្យោបាយចំណេញចម្ងាយផ្លូវពេលវេលានិងថ្លៃដឹកជញ្ជូនប្រកបដោយភាពប្រកួតប្រជែងត្រង់ទៅសមុទ្របង្កើនវិសាលភាពនៃប្រព័ន្ធស្រោចស្រពនិងរំដោះទឹកចំនួនជួយពង្រីកនិងបង្កើនផលិតភាពនៃការដាំដុះនៅភាគនិរតីទទួលបានផលពីការនេសាទនិងវារីវប្បកម្មព្រមទាំងជំរុញវិស័យទេសចរនិងវិនិយោគពិសេសការបង្កើតតំបន់សេដ្ឋកិច្ចពិសេសតំបន់ឧស្សាហកម្មនិងការកែច្នៃនាំចេញសូមបញ្ជាក់ថាគម្រោងព្រែកជីកហ្វូណនដេជូនិងប្រារព្ធបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគម្រោងព្រែកជីកហ្វូណនដេជូគឺជាគំនិតដូចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាហើយបាននឹងកំពុងអនុវត្តដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដើម្បីបន្សល់ទុកជាកេរមរតកប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយរាប់ពាន់ឆ្នាំតទៅមុខទៀត